tới cái lại chẳng hết dốc luôn luôn cả luôn và dốc tới ba ờ là sao dốc tới là chú cho ba đi luôn này đó ba dốc tới là chú cho bác đi rồi ba ប្រិមិត្តអមិញនេះយើងទទួលបានព័ត៌មានពីកម្លាំងសមត្ថកិច្ចដែលគាត់បានបញ្ជាក់តាមវិទ្យុ IP បាទសូមជម្រាបជូនប្រិមិត្តថាដល់ពេលនេះមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តរាជដំណឹកជាមួយនឹងរថយន្តទឹកអត់ខាងនោះបាទបណ្ដាអរងការគាត់ថារថយន្តរាជដំណឹកនោះគឺនៅខាងក្រោយបាទនៅខាងក្រោយនៃរថយន្តហើយជំហានដំបូងគឺជជែកគ្នាដល់ខាងរថយន្តរាជដំណឹកគឺដល់$1,000ដុល្លារហើយចន្ទ្រយមកគឺបានចប់ទៅវិញដោយគ្មានខាងណាខុសខាងណាត្រូវមានន័យថាមិនទាមទារសំណងទេគឺសូមជួសជុលរៀងខ្លួនបាទជួសជុលរៀងខ្លួនបាទពេលនេះគឺរថយន្តបែកគ្នាហើយបាទបែកគ្នាហើយបាទរថយន្តរីទំនើបខាងនោះខាងនោះហើយរថយន្តតែប្រភេទដឹកអត់ហ្នឹងគឺបានបើកចេញហើយបាទបាទសូមជម្រាបជូនប្រិមិត្តថាទីតាំងកន្លែងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវ598ស្ថិតនៅក្នុងបាទអង្គថា